ទឹកបរិសុទ្ធល្អឥតខ្ចោះអ៊ីវ៉ាជីវិតទាន់សម័យសំណុំរឿងហ្គេមបាញ់ត្រីនៅឯសង្កាត់ទួលសង្កែអាញាធរលើកតុងសក់បើទោះបីជាមានការអះអាងពីអភិបាលសាលារាជធានីភ្នំពេញឯកឧត្តមប៉ាសុជាតវងពីការបង្ក្រាបឲ្យអស់រាល់ល្បែងស៊ីសងគ្រប់ប្រភេទពិសេសល្បែងហ្គេមតាំងតែពីខែមករាដល់ឆ្នាំ2016នេះក្តីក៏គេកត់សម្គាល់ឃើញថារហូតមកដល់ខែមិនិលនេះមានខណ្ឌមួយចំនួនអនុវត្តបានល្អប្រសើរដែលជាសញ្ញានៃការឆ្លើយតបចំពោះគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលប៉ុន្តែបើទោះជាដូច្នេះក្តីមានខណ្ឌមួយចំនួនទូយ៉ាងដូចជាខណ្ឌរិស័យកៅជាដើមអាជ្ញាធរខណ្ឌហាក់ដូចជាពុំមានឆន្ទៈក្នុងការបង្ក្រាបទៅដសដែលវាគឺជាការចំអកដល់ធនធានបំផុតចំពោះការតាំងចិត្តរបស់សាលារាជធានីភ្នំពេញហ្គេមបាញ់ត្រីដែលមានទីតាំងនៅខាងក្រោយការ៉ាស់ឡានតាអុលតាមបណ្ដោយផ្លូវលំលេខ70ក្នុងភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌរិស័យកៅដោះស្លែដែលគេអាចមើលពីជ្រុងណាក៏ឃើញរហូតមកដល់ពេលនេះអាជ្ញាធរហាក់ពុំមានផែនការទប់ស្កាត់ឡើយដោយបានត្រឹមតែឆ្លើយទម្លាក់ការទទួលខុសត្រូវដាក់គ្នាប៉ុណ្ណោះនៅក្នុងកិច្ចសម្ភាសន៍មួយការពិព្រឹកមែងជាមួយនឹងលោកទៀងច័ន្ទសាអធិការនគរបាលខណ្ឌឫស្សីកែវពេលសួរដល់ករណីល្បែងហ្គេមខាងលើលោកក៏បិទទូរស័ព្ទយ៉ាងរហ័សតែម្ដងដោយថាជាប់ភារកិច្ចគឺខណៈដែលលោកជាពិសីអភិបាលខណ្ឌឫស្សីកែវនិងលោកសោយកសលចៅសង្កាត់ទួលសង្កែបានត្រឹមតែសន្យាពីការបង្ក្រាបតែទីបំផុតគឺប្រជ័យឬក៏ទទួលបានត្រឹមតែទង្សោនោះ